OK ថ្ងៃនេះ teacher កែបន្តវិញ្ញាសា2017 OK 2017 grammar OK តោះចេះយើងមើល example គេថា Have you seen, OK, have you seen my new car? Have you seen my new car? អញ្ចឹងធម្មតាទេយើងមើលណាhave you បូកជាមួយនឹង verb 3អញ្ចឹង verb 3របស់យើងមានតែមួយហ្នឹងទេអញ្ចឹងចម្លើយរបស់យើងគឺចម្លើយ B OK ទី1 Girl, you mustn't, you haven't to, you haven't, mustn't to. អញ្ចឹងយើងមើលពាក្យ must ធ្វើការបូកជាមួយនឹង verb 1អញ្ចឹង must ធ្វើការបូកជាមួយនឹង verb infinitive អញ្ចឹងអត់មាន to នៅចំកណ្ដាលទេអញ្ចឹងចម្លើយ D គឺអត់ត្រឹមត្រូវទេ haven't, haven't, haven't ត្រូវការបូក verb 3 OK ប៉ុន្តែកន្លែងនេះយើងមាន verb 1អញ្ចឹងកន្លែងហ្នឹងគឺអត់អាចត្រឹមអត់អាចយកមកដាក់បានទេអញ្ចឹងចម្លើយ C ក៏អត់យកដែរ haven't to, haven't to បូកជាមួយ say ក៏អត់បានដែរ haven't ត្រូវការបូក verb 3អត់ត្រូវការប្រើពាក្យ to ទេអញ្ចឹងចម្លើយ B គឺមិនត្រឹមត្រូវ mustn't បាទ must គឺជាចម្លើយត្រឹមត្រូវហេតុអីទៅព្រោះពាក្យ must ឬក៏ mustn't ត្រូវការបូកជាមួយនឹង verb 1 OK ឬក៏ verb infinitive OK អញ្ចឹងកន្លែងហ្នឹងយើងត្រូវយកចម្លើយ A អញ្ចឹងសរុបសេចក្តីមកគឺចម្លើយ A 2 Have another piece of cake? No thanks, too much. អញ្ចឹងគេថាតើអ្នកចង់ញ៉ាំនំទៀតទេ OK no thanks យើងថាយើងអត់ញ៉ាំទេយើងបានញ៉ាំច្រើនហើយអញ្ចឹងនៅពេលដែលគេសួរថាញ៉ាំទៀតអត់យើងថាយើងញ៉ាំច្រើនមានន័យថាយើងទៅតែញ៉ាំបើយើងញ៉ាំពីយូរហើយយើងច្បាស់ជាឃ្លានទៀតហើយប៉ុន្តែយើងអត់ញ៉ាំមានន័យថាយើងនេះបានញ៉ាំច្រើនហើយអញ្ចឹងពាក្យថាបានញ៉ាំហើយយើងមើល I have ate, I have បាទអញ្ចឹងពាក្យ I have នេះយើងរៀនមិញហើយថា have ត្រូវការបូកជាមួយនឹង verb 3ជាង ate នេះ verb 2ហ្នឹងអញ្ចឹង verb 2អត់ត្រូវទេទី2 B I ate past simple អញ្ចឹង past simple បាទមានរឿងត្រូវនិយាយឡើយហ្នឹងអញ្ចឹងយើងមើលអាខុសអត់ជាមុនសិន I eaten, I eaten អត់ត្រូវទៀតហេតុអីព្រោះ I eaten នេះ verb 3 eaten គឺជា verb 3អញ្ចឹងបើចង់ដាក់ eaten ត្រូវតែមាន have នៅមុខនឹងសិនអញ្ចឹង I eat eaten អត់បានទេតែ I ate អញ្ចេះបានប៉ុន្តែយើងចែកគ្នាទៀតកន្លែងនេះគឺ I have eaten បាទអញ្ចឹងអាហ្នឹងវាអាចត្រូវពីរនេះអាចត្រូវត្រូវតាមរូបមន្តណាប៉ុន្តែកលៈទេសៈមួយហ្នឹងយើងយកមួយណាអញ្ចឹងគេថាញ៉ាំនំទៀតអត់យើងថាអត់ទេអរគុណខ្ញុំទើបតែញ៉ាំហើយ eat too much OK អញ្ចឹងបើ I ate too much យើងបានញ៉ាំហើយហើយអញ្ចឹងកន្លែងនេះវាអត់មានពេលវេលាបញ្ជាក់នេះ OK អញ្ចឹងធម្មតានៅពេលអត់មានពេលវេលាបញ្ជាក់គេតែងតែប្រើ past present perfect អញ្ចឹង present perfect ត្រូវជាងហើយស្ថានភាពនេះគឺលក្ខណៈទើបតែកើតឡើងបើទើបតែកើតឡើងហើយអត់មានពេលវេលាច្បាស់លាស់អញ្ចឹងចម្លើយមានតែមួយទេគឺចម្លើយ D OK I have eaten, OK, I have eaten too much. OK បាទអញ្ចឹងសូមបន្តទៅលេខ3លេខ3 I was going to do the washing, but the machine down. OK គាត់ថាគាត់ចង់បោកខោអាវ I was going, I was, I was in the past. OK អញ្ចឹងបើសិនជាល្បះមួយមាន past simple អញ្ចឹងនៅក្នុង clause មួយចំហៀងទៀតនេះត្រូវការ past simple ដែរអញ្ចឹងបើ past simple យើងអត់យកទេចម្លើយ B អត់យកចម្លើយ A ហើយចម្លើយ D break ក៏អត់យកដែរអញ្ចឹងចម្លើយមានតែ A ហើយនិងចម្លើយ C យើងមើលពាក្យ broken គឺជា verb 3ត្រូវការ have OK អញ្ចឹងកន្លែងនេះអត់មាន have ទេអញ្ចឹង broken មិនមែនជាចម្លើយទេអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺចម្លើយ A OK បាទអញ្ចឹងទៅឆេបបញ្យោខ្លីៗប៉ុណ្ណឹងឬក៏យើងត្រូវចាំថាអញ្ចេះចម្លើយ A មិញណាអញ្ចឹង I was going to do the washing អញ្ចឹង I was going to គាត់មានគម្រោងថាគាត់កំពុងតែរៀបចំទៅបោកខោអាវប៉ុន្តែម៉ាស៊ីននឹងបានខូចអញ្ចឹងការខូចនេះគាត់អត់ដឹងទេឬក៏វាអត់ទាន់ខូចទេពេលដែលគាត់កំពុងទៅបោកខោអាវហ្នឹងប៉ុន្តែពាក់កណ្ដាលទីក៏វាខូចអញ្ចឹងសកម្មភាព past continuous កើតឡើងនៅក្នុងអតីតកាលហើយវាកំពុងបន្តហើយដល់ពេល past simple កើតឡើង interrupt the past continuous អញ្ចឹងណាអញ្ចឹងកន្លែងហ្នឹង ជាគូរបស់វាជាទូទៅនៅពេលដែលមានល្បះមួយទាក់ទងនឹង past continuous តែងតែមានល្បះមួយទៀតគឺ past simple ដែលកាត់ឡើង interrupt ទៅលើសកម្មភាពមួយហ្នឹង okay អញ្ចឹង teacher សូមនិយាយប៉ុណ្ណឹង okay បាទ teacher គូចម្លើយឲ្យខាងលើវិញតិចក៏លោយើងត្រូវការ take note. So number 4, my secretary was late. She had never late before. អញ្ចឹងលេខារបស់ខ្ញុំមកយឺតមកយឺតនៅក្នុងអតីតកាលអញ្ចឹងល្បះនេះច្បាស់ទាក់ទងនឹងអតីតកាលហើយមានពាក្យ before. Okay អញ្ចឹងយើងមើលអឺ my secretary was late វា past ហើយណាអញ្ចឹងបើ past យើងយក past របស់វាហើយយើងមើល had never, had never អានឹង present perfect present សុំទោស past perfect, past perfect, past perfect ទម្រង់របស់វា subject បូកជាមួយនឹង had okay បូកជាមួយនឹង verb 3 subject បូក had បូកជាមួយ verb 3ចឹងឥឡូវនេះយើងមាន had យើងខ្វះ verb 3ចឹងយើងមើល was. Was មិនមែនជា verb 3ទេ Had, yes, verb 3. Came មិនមែន verb 3ទេ been verb 3អញ្ចឹង he had never had late អញ្ចឹងពាក្យ had ហើយនិងពាក្យ late ពាក្យ had នេះជាមួយពាក្យ late នេះគឺដាក់ចិត្តគ្នាទៅវាអត់មានន័យអីទេ had late តែបើ been late, been late វាមកពីពាក្យថា been ហ្នឹងមកពីពាក្យថា be អញ្ចឹងបើពាក្យ be late មានន័យប្រែថាមកយឺតដូចយើងតែងតែនិយាយថា I am late, I'm late អញ្ចឹងអញ្ចឹងបើ I'm late មានន័យអញ្ចឹង am នេះ I am នេះដល់ពេលដែលទៅជា present perfect វាទៅជា verb 3អញ្ចឹង verb 3របស់ am គឺ been នឹងឯង okay អញ្ចឹងកន្លែងហ្នឹងច្បាស់ណាស់យើងត្រូវយកចម្លើយ been. My secretary was late. She had never been late before. Okay បាទជើនិយាយកាត់កាត់ព្រោះអត់យល់យើងចាំមើលវីដេអូដែល teacher នឹងពន្យល់ពី grammar សុទ្ធបន្តទៀត okay តោះតោះចុងក្រោយអញ្ចឹងទី1 A ទី2 D ទី3 A ទី4 D ទី5តោះ If you give me some money, I go shopping. យើងមាន to អញ្ចឹងបើមាន to យើងអាចយក can មកដាក់ចិត្ត to បានទេ could ដាក់ចិត្ត to ក៏អត់បានដែរ will can និង will ដាក់ចិត្តទៀតបានទេហើយដាក់ to នៅកន្លែងនេះទៀតរត់តែអត់បានទៀតជឿអត់យកទេប៉ុន្តែ will be able បូកមួយ to បានអញ្ចឹងណាអញ្ចឹងចម្លើយយើងគឺចម្លើយ C អាហ្នឹងយើងអាចចំណាំអញ្ចឹងទី2អឺទី2ជាទូទៅបើសិនជាមាន if clause មាន verb 1អញ្ចឹងចម្លើយវាយើងអាចមាន will ដែរប៉ុន្តែដោយសារ will យើងមានដល់ទៅ2អញ្ចឹងយើងយក will be able to ដោយសារតែ able to វាត្រូវការ be able ត្រូវការ to អញ្ចឹងណាបាទ okay តោះអញ្ចឹងចម្លើយយើងប៉ុណ្ណឹង។